Bismillahirrahmanirrahim. Alhamdulillahirabbil alamin wassalatu wassalamu alal mab'utsi rahmatan lil alamin wa ala alihi wa sahbihi ajma'in. Rabbishrahli sadri wa yassirli amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum wa rahmatullahi wa barakatuh. Chut ngai ni jeung banto me rian roba jeung to te tiet te tong nang ការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងនេះគឺជាសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿដែលរៀបចំឡើយក្រុមនៃសាស្ត្រាចារ្យមួយក្រុមដែលប្រចាំការនៅយើងអាចថាក្រសួងកិច្ចការសាសនានៃប្រទេសអារ៉ាប៊ីសាអូឌីតយើងបន្តមេរៀនតកតងនឹងអ៊ីម៉ានជាមួយនឹងម៉ាឡាអ៊ីកាត់អ៊ីម៉ានជាមួយនឹងម៉ាឡាកាត់ដែលនៅយើងនៅអានៅត្រង់ចំណុចពីតួនាទីម៉ាឡាកាត់តួនាទីនិងភារកិច្ចហើយនិងឈ្មោះម៉ាឡាកាត់មួយចំនួនដែលមានផតាបញ្ជាក់ដែលមានផតាបញ្ជាក់អញ្ចឹងយើងដល់ម៉ាឡាកាត់អ្នកកត់ត្រាកំណត់ហេតុម៉ាឡាកាត់អ្នកកត់ត្រាកំណត់ហេតុចាអរគុណអញ្ចឹងម៉ាឡាកាត់អ្នកកត់ត្រាកំណត់ហេតុនេះអល់ឡោះស៊ុបហានវតាឡាបានឲ្យឈ្មោះនៅក្នុងគម្ពីរអល់កុរអានថាជាគិរមុនខាទី4ជាគិរមុនខាទី4បានន័យថាអ្នកខាទី4ហ្នឹងអ្នកកត់ត្រាអ្នកដែលកត់ត្រាដល់ប្របីដល់មានកិត្តិយសអ្នកកត់ត្រាដល់ប្របីដល់មានកិត្តិយសទួលនីតិរបស់ពួកគាត់គឺកត់ត្រានៅកិច្ចការទាំងឡាយដែលបណ្ដាភិវៈមក្លោកនេះទាំងអស់របស់អល់ឡោះទាំងអស់បានធ្វើអញ្ចឹងគ្រប់មកឡោកទាំងអស់គឺពួកគាត់កត់ត្រាទូនីតិរបស់ពួកគាត់កត់ត្រាផតាងបញ្ជាក់លើរឿងនេះគឺបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាដែលមានសេចក្តីថាវ៉ាអិនណាអាឡៃគុំលាហាហ្វីឌីនគីរ៉ាមានកាទីប៊ីនជាងគីរ៉ាមុនកាទីប៊ីនយ៉ាឡាមូណាម៉ាតហ្វាលូនស្រ្អល់អ៊ីនហ្វីតារអាយ៉ាទី10ដល់អាយ៉ាទី12មានន័យថាហើយពិតប្រកបណាស់ពួកអ្នកគឺមានអ្នកតាមខ្លំមើលអ្នកតាមខ្លំមើលនៅទង្វើរបស់យើងហ្នឹងគឺមានអ្នកខ្លំមើលគឺអ្នកណាដែលជាអ្នកខ្លំមើលគឺម្លាយកាត់ហ្នឹងឯងគឺម្លាយកាត់ជាអ្នកដែលកំថ្កើងនិងជាអ្នកកត់ត្រាដែលកត់ត្រារាល់អំពើរបស់យើងទាំងអស់ទាំងអំពើល្អទាំងអំពើអាក្រក់យើងកុំឲ្យភ័យថាក្រែងលោចំណុចណាមួយបាត់អត់បាត់ទេពីព្រោះអល់ឡោះស្មាតាឡាមិនសាឡឹមលើយើងតែមិនសាឡឹមលើយើងទេអញ្ចឹងម្លាយកាត់ហ្នឹងគឺកត់ត្រាទាំងអស់ទាំងអំពើល្អនិងអំពើអាក្រក់ពួកគេដឹងនៅអ្វីដែលពួកអ្នកបានប្រព្រឹត្តបើតែគាត់ដឹងទាំងអស់គ្មានអ្វីមួយដែលចន្លោះទីយប់ស្ងាត់យ៉ាងណាក៏ដោយងងឹតយ៉ាងណាក៏ដោយនៅកន្លែងណាក៏ដោយគឺពួកគាត់កត់ត្រាពួកគាត់ជាអ្នកកត់ត្រាម្លាយកាត់ទាំងអស់ហ្នឹងហើយបន្ថែមពីលើកំណត់ត្រានឹងទៀតអល់ឡោះស៊ុបហានាតាឡាឲ្យដីធ្វើជាស័ក្តិសិទ្ធិឲ្យកន្លែងដែលយើងធ្លាប់ទៅធ្វើល្អទៅធ្លាប់ទៅធ្វើអាក្រក់ហ្នឹងឲ្យធ្វើជាស័ក្តិសិទ្ធិទៀតនៅថ្ងៃកិយាមាត់ដៃធ្វើជាស័ក្តិសិទ្ធិជើងធ្វើជាស័ក្តិសិទ្ធិដែលពេលនោះមាត់ត្រូវបានគេបិទចិត្តអាយូម៉ាណខ្ទីមអាឡាអហ្វាហ៊ីមថ្ងៃនេះគឺជាថ្ងៃដែលយើងបានបាត់មាត់អត់ឲ្យធ្វើអត់ឲ្យនិយាយទេអញ្ចឹងឲ្យជើងហើយនឹងដៃជាអ្នកបង្ហាញសាស័យថាធ្លាប់ធ្វើអីខ្លះទៅណាខ្លះអញ្ចឹងទាំងអំពើល្អទាំងអំពើអាក្រក់អញ្ចឹងឲ្យបានជានៅថ្ងៃរាយាថ្ងៃរាយាអល់ឡោះស៊ុបហានអាណាប៊ីយើងសល្លឡៃសាឡាំលោកធ្វើដំណើរទៅថ្ងៃទៅសម្ភះយ៉ាងថ្ងៃរាយាណាព្រោះនៅថ្ងៃរាយានៅសម័យណាប៊ីក៏ដល់សម្ភះយ៉ាងនៅម្សិលទេក៏តែសម្រាប់យ៉ាងទីវាលដោយសារថ្ងៃហ្នឹងប្រមូលផ្ដុំគ្នាច្រើនអញ្ចឹងនៅម្សិលអត់អស់ព្រោះនៅម៉ាឌីណាគឺគេធ្វើរយ៉ាតាមមកកន្លែងទេអត់ទៅធ្វើកន្លែងអត់កន្លែងនេះផងកន្លែងនោះផងអត់ទេមកតំបន់ហ្នឹងគឺមកតាមមកកន្លែងគឺគាត់តែធ្វើនៅទីវាលទីវាលអញ្ចឹងពេលដែលគាត់ទៅគាត់ដើរផ្លូវមកខាងពេលដែលគាត់មកវិញដើរផ្លូវមកខាងទៀតមូលហេតុអីដើម្បីឲ្យអាកន្លែងអាផ្លូវហ្នឹងស្អីហ្នឹងធ្វើជាស័ក្តិសិទ្ធិថាអូបានមកបានហើយមកវិញមកផ្លូវផ្សេងហើយមួយទៀតដើម្បីបង្ហាញ
ពីអត្តសញ្ញាណនៃអ៊ីស្លាមថាថ្ងៃហ្នឹងគឺជាថ្ងៃរ៉ាយ៉ាថ្ងៃបុណ្យរបស់ឧហ្គមាអ៊ីស្លាមរបស់យើងនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាអ៊ីឡៃអ៊ីយតឡកកលមូតឡកយានីអានិលយាមីនីវ៉ានីស៊ីម៉ាលីកូអ៊ីតម៉ាយ៉ាលហ្វីឌូមិនកោលិនអ៊ីឡាលដៃហ៊ីរ៉កីបុនអាទីតស្រកោហ្វអាយ៉ាត់ទី17និងអាយ៉ាត់ទី18មានន័យថាចូលចងចាំថានៅពេលដែលម្លាយកាត់ពីររូបកំពុងកត់ត្រាកត់ត្រាទាំងអំពើល្អនិងអំពើអាក្រក់ដោយអង្គុយនៅខាងស្ដាំនិងនៅខាងឆ្វេងរាល់ពាក្យសម្ដីដែលគេនិយាយចេញមកនោះគឺមានអ្នកខ្លំមើលនិងអ្នកកត់ត្រាបានហើយគឺម្លាយកាត់ដែលជាអ្នកដែលជាអ្នកកត់ត្រាជាអ៊ីម៉ាំមូជាហិតដែលជាអ៊ុលាម៉ាតបស៊ីរមួយរូបគាត់បានតបស៊ីរអាយ៉ាត់នឹងថាម្លាយកាត់ម្នាក់នៅខាងស្ដាំម្នាក់នៅខាងស្ដាំនិងម្នាក់ទៀតនៅខាងឆ្វេងម្នាក់ទៀតនៅខាងឆ្វេងអ្នកនៅខាងស្ដាំជាអ្នកកត់ត្រាប្រការល្អបានឯអំពើល្អហើយចំណែកអ្នកនៅខាងឆ្វេងជាអ្នកកត់ត្រាអំពើអាក្រក់ប្រការអាក្រក់អញ្ចឹងទាំងអំពើល្អទាំងអំពើអាក្រក់គឺត្រូវបានកត់ត្រាហើយអត់មានអ្វីមួយដែលខ្វះអត់មានអ្វីមួយដែលផ្លេចកត់ឬក៏កត់លើសអត់មានទេអត់មានទេកំភៃហើយមួយទៀតចង់បញ្ជាក់ច្បាស់ថារកីបអាទីតរកីបុនបានន័យថាអ្នកដែលអ្នកដែលគេហៅថាអ្នកដែលខ្លំមើលអ្នកដែលខ្លំមើលដល់ពេលអាទីតអ្នកកត់ត្រាអាទីតអ្នកកត់ត្រាអញ្ចឹងរកីបអាទីតនេះមិនមែនជាឈ្មោះម្លាយកាត់ទេជាទូនីតិជាភារកិច្ចរបស់គាត់អញ្ចឹងទាំងពីរហ្នឹងទាំងស្ដាំទាំងឆ្វេងហ្នឹងក៏មានទូនីតិខ្លំមើលហើយនឹងកត់ត្រានឹងរាប់ដូចគ្នាក្រៅមួយល្អមួយអាក្រក់អញ្ចឹងរកីបអាទីតគឺជាទូនីតិរបស់ពួកគាត់ដែលមានន័យថាអ្នកខ្លំមើលនិងអ្នកកត់ត្រាអ្នកខ្លំមើលនិងអ្នកកត់ត្រាអញ្ចឹងកុំច្រឡំថាជាឈ្មោះខាងនេះរកីបខាងនេះអាទីតអត់ទេគឺទាំងពីរខាងនេះក៏រកីបអាទីតខាងនេះក៏រកីបអាទីតបានឯខ្លំមើលផងកត់ត្រាផងខ្លំមើលផងកត់ត្រាផងអញ្ចឹងទាំងអំពើល្អនិងអំពើអាក្រក់ជាលក្ខណៈបន្ថែមតេតូនអំពើល្អនិងអំពើអាក្រក់អញ្ចឹងអំពើល្អនេះអល់ឡោះស៊ុបហានាហូវតាឡាបានបើកទូលាយឲ្យយើងច្រើនបានបើកទូលាយឲ្យយើងច្រើនដោយយើងបញ្ជាក់កាលពីថ្ងៃមុនថាដូចម្ដេចទៅហៅថាអំពើល្អនៅក្នុងសាសនាឥស្លាមអញ្ចឹងអំពើល្អនៅក្នុងសាសនាឥស្លាមនេះរាល់អំពើឬក៏ទង្វើទាំងឡាយណាដែលអល់ឡោះស្រឡាញ់ពេញចិត្តរាល់អំពើដែលអល់ឡោះស្រឡាញ់ពេញចិត្តអញ្ចឹងអ្វីដែលអល់ឡោះស្រឡាញ់អល់ឡោះពេញចិត្តគឺជាអំពើល្អដែលប្រការនេះហើយដែលអល់ឡោះប្រើឲ្យយើងធ្វើអល់ឡោះប្រើឲ្យយើងអល់ឡោះប្រើឲ្យយើងធ្វើអញ្ចឹងនៅពេលដែលគាត់ប្រើយើងធ្វើហើយការប្រើនៅក្នុងគម្ពីរកូរ៉ាននិងនៅក្នុងហាឌីសរបស់នប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសឡាំត្រូវបានអ៊ុលាម៉ាគាត់បែងចែកទៅជា2ឬក៏ជា3ប្រភេទការប្រើហ្នឹងការប្រើមួយគឺជាកាតព្វកិច្ចវ៉ាយិបដាច់ខាតដូចជាក៏ប្រើយើងសបាយយ៉ាងប្រើយើងបួសប្រើសកាត់ឃើញទេហើយការប្រើមួយទៀតគឺគ្រាន់តែជាសុណាត់គ្រាន់តែជាសុណាត់ហើយការប្រើមួយទៀតជួនកាលប្រើឲ្យធ្វើមែនប៉ុន្តែវាគេហៅថាហារុសវាអត់បានប៉ះឡើយអត់បានទូសាទេដូចដែលអល់ឡោះសុបានតាឡាបានជាប្រាប់ថាវ៉ៃដាគូទីតិសសាឡាទូហ្វាន់តាស៊ីរូហ្វិលអាតនៅពេលដែលពួកអ្នកសម្បាយ៉ាងរួចចូលបែកផ្លូវគ្នាទៅតាមផ្លូវរៀងៗខ្លួននៅក្នុងនៅលើផែនដីនេះមិនបានថាប្រយ័ត្នតលទៅទៅទេយើងអត់ទៅក៏បានដែរតែនេះក៏ប៉ុន្តែអាហ្នឹងគេបែងចែកដើម្បីឲ្យដឹងច្បាស់ក៏ប៉ុន្តែទួលនេតិរបស់យើងទួលនេតិរបស់យើងក្នុងនាមជាខ្ញុំបំរើរបស់អល់ឡោះស៊ុបហានាហូវតាអាឡានៅពេលដែលអល់ឡោះប្រើយើងធ្វើសិនកុំតន់បែងចែកអីអាហ្នឹងសុណាត់ទេដឹងមិនបាច់ធ្វើទេអត់ទេយល់ទេបាច់ទូនេតិយើងជាខ្ញុំបំរើរបស់អល់ឡោះស៊ុបហានាតាឡាឮថាអូអាហ្នឹងប្រការហ្នឹងអល់ឡោះប្រើប្រការហ្នឹងជាអំពើល្អប្រការហ្នឹងជាប្រការដែល
Allah selang Nabi selang Jeng tversen Jeng tversen Đôi cầm con bay chay ta ô à nâng và dập rư có sunat Người khác có bay chay ấy à nâng sunat thì à nâng bạch phơ đi Ăn chân đi Thế nế Jeng tversen ôi ô Đôi Nabi thật phơ ôi ô là tập hiệp Lên Nabi sallallahu alaihi wasallam nak hadir mai ta idza amartukum bi syai'in fa'tu minhu mastata'tum cho pu ne ne pe dal khnyom prae ne aing ao tvo awai mu cho pu ne tvo tam latthapheap ne aing tvo mjeung jeung tvo ao latthapheap ne pe dal jeung mun aing tvo ban sam jeung su su chbab chbab ta o aing ban doich kho khang khlai ni hokom ve yang mach a nang wajib rư ko sunnat ao ta o a nang sunnat te ao sunnat te ot ai ở trong bạch trời xong trời thì bản thân bản thân bao chiếc bạc cao và giấc dương trời xong trời phớ phớ chùm nụ phớ xong giờ lấy trong trong này nắng chân tu này tì dương công toàn bàn chạy công toàn bàn chạy bố đòi xa tại rương bàn chạy như ngay mà nè ọt sâu cho chất phớ bạc cao xô nạp thì ọt sâu cho chất phớ bạc cao xứng ai thắng ngàn năng xô nạp ọt phớ ọt thì ọt chân thì đôi khi này ประกาศដែលអល់ឡោះហាមឃាត់ជួនកាលប្រកាសដែលអល់ឡោះហាមឃាត់នឹងជាប្រកាសហារ៉ាមដាច់ខាតតែម្ដងជួនកាលហាមឃាត់ដែរប៉ុន្តែគ្រាន់តែជាមក្រូចិត្តទូនីតិរបស់យើងដូចគ្នារាល់ប្រកាសដែលអល់ឡោះនឹងរ៉ាសូលហាមឃាត់យើងឈប់ជាបន្តកុំបែងចែកហ្នឹងអានឹងមក្រូទៀតអីធ្វើបានឡាយល់ទេនេះបញ្ជាក់ពីទូនីតិប៉ុន្តែនៅពេលដែលយើងគិតមិនបាន Dân tự bác bó lưu bà ca đại Allah hàm khót Dân xua Ủa nắng Hà rám rưu có mặc rô ấy à, Bởi mặc rô anh chú rô bà ra ở đây mặc rô Lưu kháu dân khi dìm Cặp bà thòi Khi dìm chọc tiệt Thế nế Rưu bà sân đi lưu bà ca hà rám Dân trời tạo bật Xâm tùm bì Allah subhanahu wa ta'ala Bà sân lưu bà ca mặc rô Dân Ất chạm mạch Tạo bật đi Dân trời thua ông bơ lọp xanh xanh tiết Vì lúc tu xa nắng Lúc tu xa nắng ọ ຈຶ່ງລຸມເລັກມະດອງຕິດດັ່ງໃບຈະຕົນສໍາລັບເຈິງທັງອ້ອຄືນີ້ຖ້າຮໍປະການໄດ້ອັນລະຫ໌ປ້າໄຖຖືຈະບັນຕອນແຕງອັນລະຫ໌ອັນລະຫ໌ນັ້ນລະສົບປ້າໄຖຖືຈະບັນຕອນໂດຍກໍຕອນບາຍໃຈຄາວາຈັບຫຼືກໍສຸນັດປະໄຕໃນເພດແດ່ຍັງຖືອັດມານສໍາສູກໍບໍ່ວ່ານັ້ນສຸນັດຫຼືກໍວາຈັບປະສັນບໍ່ວີຈະວາຈັບຈຶ່ງຖືສອງ ប្រសិនបើជាសុណាត់អត់បញ្ហាដែលយើងអត់បានធ្វើដូច្នេះប្រកាសដែលហារ៉ាមនៅពេលដែលអល់ឡោះនឹងរ៉ាសូលហាមឃាត់យើងកុំទៅក្បែរពីព្រោះគាត់ហាមឃាត់នឹងគឺជារឿងណាក្រក់ហើយគ្រាន់តែកម្រិតនៃអក្រក់នោះវាខុសគ្នាអក្រក់ខ្លាំងហារ៉ាមអក្រក់ដែរតិចតួចអល់អវាមានដែរអានឹងមក្រូគេហៅថាមក្រូអញ្ចឹងយើងហាមឃាត់ដាច់ខាតនៅពេលដែលយើងប៉ះពាល់ដោយកាលៈទេសៈណាមួយយើងសួរគុំអូអានឹងយ៉ាងម៉េច យេស៊ូវកំតាវាយ៉ាងម៉េចបើវាហារ៉ាមយើងត្រូវតោបាត់ជាបន្តអាមរសិនមកក្រោះអាចថាពធុបថយបានអាចថាពធុបថយបានហ្នឹងតេតតូននឹងប្រការដែលអំពើល្អនិងអំពើអាក្រក់អញ្ចឹងមួយទៀតអំពើល្អដែលអល់ឡោះស្រឡាញ់នេះគឺអល់ឡោះស៊ុនណាតអាឡាឲ្យ ហើយថាឲ្យប៉ះឡាគុណទ្វេដងឲ្យប៉ះឡាគុណទ្វេដងគុណមួយគុណនឹងដប់ធ្វើមួយអល់ឡោះសាតាឡាគុណនឹងដប់ដោយដែលនប៊ីសុលឡាហ៍សាំនិយាយរឿងសូត្រកុរអានហ្នឹងមិនការ៉ាហរ្វាន់មិនគីតាបិលឡៃហ្វាលូបិហាហាសនាវលហាសនាទូបិអជ្រីអំសាលីហានោះណាដែលបានសូត្រមួយហូរុហ្វនៃគម្ពីរកុរអានគាត់នឹងបាន មួយដារ៉ាចាត់មួយហាសនាគាត់នឹងបានមួយហាសនាហើយមួយហាសនានេះអល់ឡោះនឹងឲ្យគុណឲ្យរហូតដល់10គុណឲ្យរហូតទៅដល់10នៅក្នុងហាឌីសមួយទៀតនប៊ីថាគុណរហូតដល់ទៅ700នៅពេលនៅហាឌីសដែរនប៊ីនិយាយអំពីការបួនគុណរហូតដល់ទៅ700បានគុណអល់ឡោះឲ្យគុណឲ្យច្រើនមែនទេហើយបន្ថែមពីលើនឹងទៀតក្រំតែយើងមៀប ចង់ធ្វើអំពើល្អហ្នឹងម្លែកកាត់កាត់មួយបាទបានប៉ះឡាមួយឯងពេលដែលទៅធ្វើបានប៉ះឡាទៀតពេលដែលធ្វើ
bang pala tiệt bà tu chỉ dân trong niết thà trong phơ hai phần đa ban phơ vẫn còn dân ban pala niết này này dân ban pala rồi vậy nếu bây giờ ban phơ ban pala côn phê to từ tiệt côn phê to từ tiệt tôi bị ông phơ ạc rõ ông phơ ạc rõ nếu bây giờ dân tăng chất thà trong phơ kẻ toàn cọt này mà lại cắt nó toàn cọt một thà ạc rõ toàn cọt này lưu tra tại phơ tập cọt hay cọt cọt tầm mùi tiệt ắt côn muôi đọc ắt đấy, thưa ta muôi đấy, côn cắt ai ta muôi đấy, cọ nằng percent bá, percent bạc cọt phơi, ông bơ cọ nằng, thế percent bạc cọt phơi, ông bơ cọ nằng, mũi tiết, thế tôi nằng lo, ông bơ cọ đái, dựng đằng thà, mưu dường, nơi pe đã đo là dục, tức vừa tốt mày nè, đo là dục, tức vừa tốt, hay bạc cao vừa dập ấy đã vừa dập. Nếu bây giờ dụ đập rạm chân em rồi có miền chân tự can rồi có đọc rộm nơi chung bình bật đập hết nâng miền sở nhà ta sở nhà bây nâng ai sấy miền bật hai mùi tiết cứ miền chìm rực đầy miền chìm rực đầy chứ nếu bây giờ có miền ở ta sở nhà nâng bà này ta có đó là dụ ơi bà liệt gọi ta một căn lập từ trên nít tệ chôn này trên nẹ đại trời ạ nó vẫn chụp bạp lưu quát hả chứ quật từ cả tập bậc cách từ sầm bài giang từ bù từ ấy và sen bậc quật mình bàn với quật từ vì này tổ từ chộp tổ nhưng chắc môn là nè môn là dụng đọc pram chín năm của họ môn là dụng đọc pram chín năm và sen bậc quật với ông pơ ló có kí cọt ai quật này nè và sen bậc quật với ông pơ ló có kí cọt ai quật này hả có bàn tay ông pơ ạc rộng ampa akra ke aton kot chou bachi kot ai ke rahmat roba Allah Subhanahu wa taala dal panang prasan ba ampa akra kot tver ke aton chou bachi ai kot ai ne to ta dal ayu ban ke chap dam chou bachi ai kot ban ampa lo ke kot tang ti dam tau mo chung ban che nabi sallallahu alaihi wasallam ao jeung bong rian koun chau jeung ao sambah yang tang pi ayu 7 chnam ឲ្យយើងបង្រៀនតាំងពីអាយុ7ឆ្នាំចឹងរយៈពេលពី7ឆ្នាំហើយដល់អាយុ10ឆ្នាំប្រសិនបើវាមិនព្រមសម្បេះយ៉ាងទៀតឲ្យដាក់ទោសវាឲ្យពិន័យវាតាមរយៈការវាយឬក៏យ៉ាងម៉េចអាហ្នឹងយើងសំខាន់ពិន័យដើម្បីយ៉ាងម៉េចឲ្យវាខ្លាចឲ្យវាចេះសម្បេះយ៉ាងប្រឹងសម្បេះយ៉ាងចឹងរយៈពេល3ឆ្នាំដែលឲ្យវាបង្រៀនវាមិនបង្រៀនមួយថ្ងៃហ្នឹងហើយស្មៀងស្អីឡើងហើយអត់ស្មៀងវាយឡាឃើញទេអញ្ចឹងឲ្យយើងបង្រៀនយើងបង្រៀនហើយការបង្រៀនហ្នឹងក៏ទៀមទីឪពុកម្ដាយហ្នឹងគាត់អ្នកអនុវត្តដែរគាត់អ្នកធ្វើដែរគាត់អ្នកសម្បេះយ៉ាងដែរបើគាត់អត់សម្បេះយ៉ាងផងគាត់មានពេលណាទៅបង្រៀនកូនគាត់ឲ្យសម្បេះយ៉ាងយ៉ាងអញ្ចឹងគាត់ក៏ត្រូវជាអ្នកដែលសម្បះយ៉ាងដែរគាត់ក៏ត្រូវតែជាអ្នកសម្បះយ៉ាងដែរអញ្ចឹងនេះគឺការបើវងកញ្ចក់បន្តិចតទៅនឹងអំពើល្អនិងអំពើអាក្រក់អំពើល្អនិងអំពើអាក្រក់យើងជួបដល់ម្លាយកាត់មួយក្រុមទៀតដែលមានតួនាទីសួរចម្លើយអ្នកដែលបានស្លាប់ទៅហើយនៅក្នុងភ្នោក្នុងកុបុរនៅក្នុងកុបុរពេលដែលគេយកយើងទៅកបោទៅដាក់ក្នុងកបោភ្លាមកប់អីហើយដើរចេញមកគឺទូនីតិរបស់ម្លាយកាត់ហ្នឹងឯងទូនីតិរបស់ម្លាយកាត់ហ្នឹងឯងម្លាយកាត់នោះគេឲ្យគេហៅថាមុនកាត់និងណាគៀតពីរនាក់មុនកាត់និងណាគៀតដូចដែលមានបញ្ជាក់នៅក្នុងសេចក្តីរាយការណ៍ហាឌីសពិតប្រាកដមួយដែលជាហាឌីសសាហេដែលបានកត់ត្រាដោយអ៊ីម៉ាំហាឌីសទាំងពីរគឺអ៊ីម៉ាំប៊ូខារីនិងមូស្លីមដែលរាយការណ៍អំពីអានាស់ប៊ីនម៉ាលិកដែលបញ្ជាក់ថានាប៊ីសុលឡាឡាមបានមានប្រសាសន៍ថាអ៊ីនណាល់អាប់ដាអ៊ីដាវូឌីអាហ្វីកាប្រីហ៊ីវតាវលឡាអានហ៊ូអស្ហាប៊ូហ៊ូវ៉ាអ៊ីនណាហ៊ូឡាយស្មៅកុរអានីអាលីហ៊ីមអាតាហ៊ូម៉ាឡាកានអាតាហ៊ូម៉ាឡាកានហ្វាយុកអ៊ីដានីហ៊ីហ្វាយកូលានីម៉ាគុនតតកូលូហ្វីហាដារ៉ូជូលីលីមូហាម៉ាឌីនសុលឡាឡាមأما المؤمن فيقول أشهد أنه عبد الله ورسوله فيقال له انظر إلى مقعدك من النار
qad abdalaka Allahu bihi maq'adan minal jannati fayarahuma jami'an min ne tha pit prakot na bokol mneak neu pe trou ban ke banchoh dol knong phnou hai hai neak teang os ban tralop teu veng os ban neak dae nom kot teu nung ban tralop mo veng os doy tok ke neu ti nuh ke nung snap lue neu snou cheung robos neak teang nuh ban ne na neak dae dam veng chung nabi pra tha lue samrap cheung dae dae cheung kot lue ane ma yat nung lue khana nuh malaikat pi rup ban mok chuop sop nuh ban ma chuop ma yat nung hai ban ao ke krauk chho lang ao ao krauk angkuy lang ao ma yat dei nung krauk angkuy lang chung da pe nung chung ka jeung ke te bơ kop ko bo tuoch muoy nung ao ngơ angkuy mịch dal pe nung a lam seing hai thi ye men che a lam doi jeung ao vi ngơ plang teuh dei teuh ai tiet ot te kran ta rup hiep nei khrong dunya ni vi chăng nei khrong ko bo chăng pantae pe da tam pet puok kot nei khrong a lam phsei hai te dal piphop muoy phsei tiet hai dal jeung hai ta a lam barzakh te jeung hai ta a lam barzakh inshallah pe da te dal rueng iman chmuoy thngai kiamat jeung ning mien borayai a nang inshallah te to nang thngai kiamat chứ làm nó hai ta làm bờ giật chứ ai ông cùi là hai ban này dễ thả ta này ban này dễ dàng đôi đây chụp bọc cô mình này đi chứ hà đi tướng miền Giêsu Pinina mà cha ai ấy nó còn đấy thằng đấy kẹt lợn giò rừng nắng lợn giò cày đi su ta này anh này dễ dàng na chụp bọc cô mình này bạn ấy su ông Pin là bây giờ Muhammad soi sáng anh đã scroll Muhammad á đã lưu Pin Muhammad á thấy nhé nẹt na đã nẹt scroll Muhammad bật bật cọt nẹt na đã lưu ông Pin Muhammad bật bật cọt cứ nẹt đại ạn là vót tam sâm na bao con bơ mình bơ ắt đại ban được khơi phơ tam sâm na là bì phong rước ấy từ squall nó về cái thắng ngàn năng men sâm na thế ế đòn ta anh phơ mỏi chân ấy squall đòn ta này cái nhé phần tai person bao con tam tan mơ thả ô miền đại lê ắt là bì phơ tam ắt có bậc căn cho ta dương chất tốc tha chia sơn nát bán lưu ta thế mình đại lưu bà chạy thác nà bí thoát phở à nâng bán con trai bọn nà bí ta nế hồ nâng bán con trai rồi bó nà bí sao lời sắm chứng mà lại cắt xua ta nà anh dì tha mạch chứ phúc bà cô mình nè nâng chứng khi nông nà đi nà bí nà mấy chồng nái bà cô đà miên im ăn bàn trai thá khi nhóm lan phơ chia xa xây thà quát cư dì khi nhóm bầm ra rồi bỏ Allah chia ra sâu cho khi nhau bầm ra nâng chia nét nòm xa ra bỏ trùng bạn này chia ra sâu chia nét nòm xa ra bỏ Allah và sai sai chân ăn là vót tam con bố con cứ chia nét nòm xa ra bỏ Allah chân dân thua vầy vầy bằng bầy Allah chân dân thua tam rồi dễ nên ai kế tam rồi dễ là vì dân Muhammad sallallahu alaihi wa sallam và sai sao con cứ chia ra sâu con cứ chia nét nòm xa con cứ chia nét nom sản ông bởi dân priệp thiệp chứ môi nâng tôn gia ní nó bây là dân chân xâm đen ca cu xâm tơ chùm bố bậc cô lập bây đứa con nẹ thông nam mà nẹ dân tay dạy phơ tám ca này nóm rồi bó bần tàn rồi có đại dân hai ta hai ta ấy nì dụ rốt tập ba rồi có khóa ta ca lấy bà kì mình chân dân gọt ai chô tơ thua tám tùm nâng chất mán thế kể nay nom ở dân tăng pi rồi biết mà thì mũi màu pe để trao cho tự chủ xâm lược bằng pe để trao pe từ rồi biết à các bậc kia ra để trao phơi vàng mịch phơi vàng mịch là pe chấp đam pe chấp mọi vàng mịch ấy vàng mịch cứ kề riết trong ai mà sạch kể nay nom ở tầng ốc mình chẳng hay nẹt nay nom nâng món nay nom dân dân ắt phơi ta mới dân tự chủ mê rồi bao kia mày không tha lấy bàn chuột kẻ ra chuột gì nữa má chuột ta trâm nẹ nom tư nữa ấy ắt phơi tam càng này nom bao kế kẻ ao chạy mặt kẻ mới ao chầu ắt ao chầu thì anh ấy dân tiệp tiếp chỉ mười nương rướng tuần già dân tiệp tiếp chỉ mười nương rướng tuần già nhưng chẳng nẹ đại miên chủng nước bên bạc cát cát tự tu scroll cát chay to to chỉ mười nương mà lại càng thắng scroll đó mà mắt nó score đó nghe nam score score đó phần hiện nay để ai chơi chẳng bán thôi cả nhé
អនុវត្តតាមសុណាស់របស់នប៊ី ស ល្លឡោហ៊ូ អាឡៃហ៊ី វ៉ាសាឡាម ជួយឆ្លើយថាខ្ញុំស្គាល់តាខ្ញុំសុំឡើងសាក់សីថាគាត់គឺជាខ្ញុំបម្រើរបស់អល់ឡោះហើយនឹងជាអ្នកនាំសារនឹងជាអ្នកនាំសារនឹងជារ៉ាសូលគេបាននិយាយទៅកាន់បកគលនោះថាចេះម្លាយកាត់បាននិយាយប្រាប់ថាចូលអ្នកមើលកន្លែងរបស់អ្នកនៅក្នុងនរកចោះដៃនោះកន្លែងបានគេអល់ឡោះឲ្យមើលឃើញកន្លែងនៅក្នុងនរកាអល់ឡោះបានផ្លាស់ប្ដូរវាដល់អ្នកវិញនៅកន្លែងមួយនៅក្នុងឋានសួគ៌ឃើញទេអញ្ចឹងម្នាក់សិតតែមានកន្លែងនៅក្នុងនរកាទាំងអស់ប៉ុន្តែអ្នកដែលធ្វើល្អត្រូវបានអល់ឡោះស្មានតាឡាផ្លាស់ប្ដូរកន្លែងវិញឲ្យមកនៅឲ្យមកនៅឋានសួគ៌ឲ្យមកនៅឋានសួគ៌ខណៈនោះគេក៏បានឃើញកន្លែងទាំងពីរនោះបានឃើញទាំងពីរពេលអ្នកឯងមើលនៅពេលអមឡាកាថានោះអ្នកឯងមើលកន្លែងអ្នកឯងនៅក្នុងនរកាមើលឃើញតោះមកអល់ឡោះបានផ្លាស់ប្ដូរកន្លែងហ្នឹងឲ្យអ្នកឯងវិញគឺកន្លែងសុរកាមើលទៅឃើញកន្លែងសុរកាប៉ុន្តែអត់តាន់បានចូលទេព្រោះនៅក្នុងអាឡាំបារហ្សាក់អត់តាន់បានចូលសុរកានរកាទេព្រោះសុរកានរកាតរតែជំនុំជម្រះហើយនៅថ្ងៃកិយាម៉ាត់នៅថ្ងៃកិយាម៉ាត់ប៉ុន្តែនៅក្នុងកុបូតនេះគ្រាន់តែជាចំណុចចាប់ផ្ដើមនៅថ្ងៃអាខិរ័តបានអ្នកមានទោសអ្នកមានអីហ្នឹងត្រូវប្រដាស់ទៅឯងនៅត្រូវប្រដាស់ទៅតាមហ្នឹងអញ្ចឹងដូចគ្នាដែរអ៊ីម៉ាំទីរមីស៊ីនិងអ៊ីម៉ាំអ៊ីប៊្នូហិបបានបានកត់ត្រាក្នុងសេចក្តីរាយការណ៍ហាឌីសមួយអំពីអបូហ៊ូរ៉ៃរ៉ាបាននិយាយថារ៉ាស៊ូលឡោះសល្លោះសាឡាមបានមានប្រសាសន៍ថាអ៊ីដាកូប៊ីរ៉លមៃយីទូអូកលហាឌុគុំអតាហ៊ូម៉ាឡាកានីអស្វាដានីអាស្រកានយូកាលូលីអាហាឌីហ៊ីម៉ាល់មុនការវ៉ាល់អាខរណាគីរហ្វាយកូលានីម៉ាគុនតាតកូលូហ្វីហាដាររ៉ាជុលអញ្ចឹងហាឌីសវិញប៉ុន្តែយើងដកស្រង់ត្រឹមប៉ុណ្ណឹងមានន័យថានៅពេលសពឬក៏នរណាម្នាក់ត្រូវបានគេបញ្ចោះនៅក្នុងភ្នោឬក៏នៅក្នុងកុបូតម្លាយកាត់ពីររូបពណ៌ខ្មៅនិងពណ៌ខៀវម្នាក់ឈ្មោះថាមុនការនិងម្នាក់ទៀតឈ្មោះថាណាគីរបានមកជួបគេហើយបាននិយាយថាតើអ្នកធ្លាប់បាននិយាយថាដោយម្ដេចចំពោះបុគ្គលម្នាក់នេះបាននិយាយអំពីនប៊ីមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាមចម្លើយដោយដែលចម្លើយមាននៅក្នុងហាឌីសមុនអ៊ីម៉ាំទីរមីស៊ីបាននិយាយថាហាឌីសនេះជាហាឌីសដែលហាសានហាឌីសដែលអាចប្រើការបានហាឌីសដែលអាចប្រើការបានជួនបណ្ដាម្លាយកាត់ដែលបានលើកយកមករៀបរាប់ខាងលើនៅកិច្ចការទូនីតិនិងឈ្មោះរបស់ពួកគាត់គឺជាម្លាយកាត់ដែលល្បីជាងគេបានអ្នកដែលគេស្គាល់ជាងគេក្នុងចំណោមម្លាយកាត់ទាំងអស់ដែលមានផតាបញ្ជាក់ច្បាស់លាស់ដែលចាំបាច់លើបកគលគ្រប់រូបត្រូវតែមានជំនឿលើប្រការទាំងនេះជំនឿលើប្រការទាំងនេះអញ្ចឹងមកដល់ត្រឹមនេះយើងស្លេះប៉ុណ្្នឹងសិនអ៊ីនសាអល់ឡោះស្អែកយើងនឹងបន្តចំណុចបន្តិចទៀតនៅសល់តែបន្តិចទៀតទេដែលយើងចាប់អំពីអ៊ីម៉ានជាមួយនឹងម្លាយកាត់គឺតកតទៅនឹងអត្ថប្រយោជន៍តើបន្ទាប់ពីយើងមានជំនឿជាមួយនឹងម្លាយកាត់ហើយបានប្រយោជន៍អីយើងនឹងទទួលបានប្រយោជន៍អីខ្លះឬគ្រាន់តែនិយាយដឹងហើយទៅទេអត់មានប្រយោជន៍អីសោះអញ្ចឹងយើងនឹងតាមដាននៅថ្ងៃស្អែកជាមួយគ្នាអ៊ីនសាអល់ឡោះចុះយើងសូមបញ្ចប់ត្រឹមនេះចុះសុបហានកัลឡោហុមមវ៉ាបិហាំឌីកវ៉ាសាតអលឡាអ៊ីឡាហ៊ីឡាអ៊ន្តាសកូរ៉ាបតុលឡាសលឡោះអាឡានាប៊ីយីណាមូហាំម៉ាត់វ៉អាឡាអាលីហ៊ីវ៉សាហ្បីហ៊ីអជម៉ាអ៊ី